បាទជំរាបសួរលោកគ្រូអ្នកគ្រូម្ចាស់សាឡនម្ចាស់ clinic កន្លែងថែរក្សាសម្ផស្សទាំងអស់បាទនៅក្នុងវីដេអូនេះខ្ញុំនឹងធ្វើការបង្ហាញបាទការប្រៀបធៀបលើម៉ាស៊ីនបច្ចេកវិទ្យា diode laser 2បាទថាតើមូលហេតុអីបានម៉ាស៊ីនទៅលើបច្ចេកវិទ្យាដូចគ្នាតែមានតម្លៃខុសគ្នាថាតើវាខុសគ្នាដោយរបៀបណាទើបធ្វើឲ្យមានតម្លៃនឹងខុសគ្នាអញ្ចឹងទីមួយខ្ញុំសូមប្រៀបធៀបទៅលើបាទប្រសិទ្ធភាពនៃការប្រើប្រាស់ថាតើម៉ាស៊ីនពីរហ្នឹងមានប្រសិទ្ធភាពខុសគ្នាបែបណាហើយវាធ្វើឲ្យប៉ះពាល់ដល់តម្លៃរបស់វាបែបម៉េចដែរអញ្ចឹងខ្ញុំសូមបង្ហាញផ្ទាល់តែម្ដងអញ្ចឹងប្រភេទម៉ាស៊ីននេះជាប្រភេទម៉ាស៊ីនទៅលើបច្ចេកវិទ្យា diode laser ដូចគ្នាក៏ប៉ុន្តែមានតម្លៃខុសគ្នាបាទផ្នែកខាងឆ្វេងដៃរបស់ខ្ញុំនេះមានតម្លៃថ្លៃជាងបាទរហូតដល់4000ជាងបាទផ្នែកនៃខាងស្ដាំដៃរបស់ខ្ញុំនេះមានតម្លៃត្រឹមតែ1000ស្ដើងទេអញ្ចឹងយើងឃើញថាតម្លៃខុសគ្នាខ្លាំងមែនទែនអញ្ចឹងហើយធ្វើឲ្យប្រសិទ្ធភាពនៃការប្រើប្រាស់របស់វានេះគឺពិតជាខុសគ្នាតែតើវាខុសគ្នាដោយរបៀបណាអញ្ចឹងខ្ញុំសូមប្រៀបធៀបបាទទី1បាទប្រសិទ្ធភាពរបស់វានឹងគឺខុសគ្នាត្រង់ថាការបង្គុំនៃ laser របស់វាឡើងហ្នឹងគឺមានការបង្គុំខុសគ្នាបាទខ្ញុំឧទាហរណ៍ថាប្រសិទ្ធភាពនៃការជំនួសរោមបាទនៃ diode laser គឺពឹងផ្អែកទៅលើ laser បាទដែលភ្ជាប់មកជាមួយនឹងដៃ diode laser នឹងតែម្ដងបាទអាចមាន5 line បាទអាចមាន8 line 6 line ឬក៏10 line ឬក៏រហូតទៅដល់12 line បាទដែលធ្វើឲ្យការបញ្ចេញថាមពល laser នឹងបានល្អធ្វើឲ្យប្រសិទ្ធភាពនៃការជំនួសរោមនឹងក៏បានល្អដូចគ្នាដែរមកផ្នែកខាងឆ្វេងដៃរបស់ខ្ញុំនេះគឺជាប្រភេទម៉ាស៊ីន diode laser ដូចគ្នាដែរប៉ុន្តែភ្ជាប់មកជាមួយនឹង laser បានច្រើនជាងបាទផ្នែកខាងស្ដាំដៃរបស់ខ្ញុំអញ្ចឹងធ្វើឲ្យប្រសិទ្ធភាពនៃការជំនួសរោមគឺមានខ្ពស់ជាងលើសពីនឹងទៅទៀតម៉ាស៊ីននៅផ្នែកខាងឆ្វេងដៃរបស់ខ្ញុំនេះបាទវាភ្ជាប់មកជាមួយនឹង laser ដែលមានថាមពលបាទរហូតទៅដល់1200វ៉ាត់បាទដែលធ្វើឲ្យប្រសិទ្ធភាពនៃការជំនួសរោមរបស់យើងមានកម្លាំងខ្ពស់ហើយនឹងប្រសិទ្ធភាពខ្ពស់ដូចគ្នាដែរដែលជាមួយគ្នានឹងថាមពលដ៏ខ្លាំងនឹងហើយបូកជាមួយនឹង laser bar ដែលច្រើនទៅទៀតអញ្ចឹងធ្វើឲ្យប្រសិទ្ធភាពនៃការជំនួសរោមរបស់យើងច្រើនដែល laser ផ្នែកខាងឆ្វេងខាងស្ដាំដៃរបស់ខ្ញុំនេះដែលមាន laser bar ត្រឹមតែ6 line ហើយភ្ជាប់មកជាមួយនឹង laser board ដែលមានថាមពលត្រឹមតែបាទ800វ៉ាត់ទេអញ្ចឹងធ្វើឲ្យប្រសិទ្ធភាពនៃការជំនួសរោមនេះគឺពិតជាមិនដូចគ្នាទេខាងនេះគឺមានប្រសិទ្ធភាពខ្ពស់ជាងបាទអញ្ចឹងចំពោះម៉ាស៊ីន diode laser នេះគឺតម្លៃខុសគ្នាអញ្ចឹងហើយគុណភាពនៃម៉ាស៊ីនហ្នឹងគឺមិនដូចគ្នាទេបាទយើងនិយាយពីគុណភាពគឺយើងនិយាយពីភាពធន់មាំបាទការប្រើប្រាស់បានយូរនៃម៉ាស៊ីនរបស់យើងបាទអញ្ចឹងថាតើគ្រឿងបង្គុំមួយណាល្អជាងមួយណាអញ្ចឹងជាទូទៅម៉ាស៊ីនដែលមានតម្លៃថ្លៃបាទវាកើតឡើងពីគ្រឿងបង្គុំនៃម៉ាស៊ីនហ្នឹងដែលមានគុណភាពល្អបាទធ្វើឲ្យម៉ាស៊ីនហ្នឹងគឺមានគុណភាពខ្ពស់ដូចគ្នាដែរហើយនឹងលើសពីនេះទៅទៀតគឺវាភ្ជាប់មកជាមួយនឹងលក្ខណៈពិសេសមួយចំនួនជាមួយគ្នានឹងដែរខ្ញុំឧទាហរណ៍ថាម៉ាស៊ីននៅផ្នែកខាងឆ្វេងដៃរបស់ខ្ញុំនេះគឺមានលក្ខណៈនៃការបង្គុំឡើងដោយគ្រឿងបង្គុំដែលសុទ្ធសឹងតែមានគុណភាពខ្ពស់ហើយធន់មាំបាទអាចប្រើប្រាស់បានយូរអាចទ្រាំទ្រនឹងការប្រើប្រាស់បាទធ្ងន់ធ្ងន់ឧទាហរណ៍ថាយើងប្រើរយៈពេលយូរអញ្ចឹងទៅក៏ម៉ាស៊ីនរបស់យើងនៅតែរក្សាកម្ដៅបានល្អកម្លាំងចេញមកមានលក្ខណៈថេរដដែលបាទហើយនៅពេលដែលយើងប្រើជាមួយនឹងប្រភេទម៉ាស៊ីន diode laser ដែលមានការដំឡើងជាមួយនឹងគ្រឿងឧបករណ៍ដែលមានគុណភាពខ្ពស់បែបហ្នឹងគឺធ្វើឲ្យការប្រើប្រាស់របស់យើងគឺមានលក្ខណៈងាយស្រួលផងដែរទាំង system បាទទាំងលក្ខណៈពិសេសបាទខ្ញុំឧទាហរណ៍ដូចម៉ាស៊ីនហ្នឹងវាមានលក្ខណៈពិសេសគឺត្រង់ថា cool down system របស់វាគឺលឿនហើយធ្វើឲ្យម៉ាស៊ីនរបស់យើងមិនឡើងកម្ដៅទេបើសិនបើក្នុងករណីយើងប្រើក្នុងរយៈពេលវែងក៏ដោយដោយឡែកយើងមកមើលផ្នែកម៉ាស៊ីនដែលមានតម្លៃទាបជាងបាទជាទូទៅគ្រឿងបង្គុំរបស់វាវាមិនល្អដូចម៉ាស៊ីនដែលថ្លៃទេប៉ុន្តែវាត្រូវបានផលិតឡើងទៅតាមតម្រូវការបាទទៅតាមអ្នកប្រើប្រាស់ដែលគាត់មានលទ្ធភាពដែលអាចប្រើប្រាស់ទៅបានណាអញ្ចឹងជាទូទៅគ្រឿងបង្គុំរបស់វាមិនធន់មាំខ្លាំងបាទដូចម៉ាស៊ីនដែលមានតម្លៃថ្លៃទេហើយប្រព័ន្ធ cooling system របស់វាបាទក៏មិនសូវល្អខ្លាំងដូចប្រភេទម៉ាស៊ីនធន់កម្រិតខ្ពស់នឹងដែរនៅពេលដែលយើងប្រើរយៈពេលយូរបាទវានឹងម៉ាស៊ីនរបស់យើងនឹងឆាប់ឡើងកម្ដៅបន្តមកទៀតថាមពលដែលចេញមកបាទវានឹងមិនខ្លាំងដូចពេលដំបូងដំបូងទៀតទេបើសិនបើយើងប្រើក្នុងរយៈពេលយូរឬក៏ខ្លាំងណាបាទហើយវាអាចបង្កទៅជាបញ្ហាខូចអីផ្សេងផ្សេងទៅទៀតបើសិនបើយើងប្រើវាដោយអត់មានការសម្រាកសោះបើសិនបើយើងប្រើឧទាហរណ៍យើងប្រើអតិថិជនម្នាក់ហើយយើងអត់ឈប់ទេយើងបន្តធ្វើពីម្នាក់ទៅម្នាក់ដែលអត់បានសម្រាកម៉ាស៊ីនរបស់យើងសោះលោដល់ឡើងកម្ដៅខ្លាំងអញ្ចឹងធ្វើឲ្យគុណភាពម៉ាស៊ីនរបស់យើងគឺឆាប់ ធ្លាក់គុណភាពហើយអាចបង្កទៅជាការខូចខាតលឿនផងដែរបាទលើសពីនេះទៅទៀតមូលហេតុដែលធ្វើឲ្យម៉ាស៊ីនហ្នឹងដែលមានតម្លៃផ្សេងគ្នាដែរហ្នឹងគឺត្រង់ថាម៉ាស៊ីនមួយមួយគឺមានលក្ខណៈផ្សេងគ្នាដោយការទទួលស្គាល់ទៅលើប្រសិទ្ធភាពបាទផលប៉ះពាល់បាទក៏ដូចជាការទទួលស្គាល់ទៅលើគុណភាពនៃម៉ាស៊ីនជាក់ស្ដែងឧទាហរណ៍ថាម៉ាស៊ីនដែលនៅផ្នែកខាងស្ដាំដៃរបស់ខ្ញុំនេះបាទវាមានលក្ខណៈការទទួលស្គាល់ជា CE certificate បាទបន្តមកម៉ាស៊ីនដែលនៅផ្នែកខាងឆ្វេងដៃរបស់ខ្ញុំនេះគឺមានការទទួលស្គាល់ជា CE certificate ISO ហើយនិង FDA អញ្ចឹងធ្វើឲ្យម៉ាស៊ីននេះវាមានតម្លៃថ្លៃជាងដោយសារអីជាទូទៅម៉ាស៊ីនដែលមានឆ្លងកាត់ការត្រួតពិនិត្យច្រើនវគ្គច្រើនតង់បែបនេះគឺមានន័យថាវាជាប្រភេទម៉ាស៊ីនដែលឆ្លងកាត់ការត្រួតពិនិត្យទាំងលក្ខណៈបច្ចេកទេសនៃម៉ាស៊ីនបាទសុវត្ថិភាពនៃការប្រើប្រាស់ក៏ដូចជាគុណភាពនិងប្រសិទ្ធភាពនៃការប្រើប្រាស់ម៉ាស៊ីននឹងផងដែរដោយឡែកម៉ាស៊ីនដែលនៅផ្នែកខាងស្ដាំដៃរបស់ខ្ញុំនេះបាទវាមានការឆ្លងកាត់បាទការត្រួតពិនិត្យដូចគ្នាប៉ុន្តែវាមិនបានច្រើនដូចម៉ាស៊ីនដែលនៅផ្នែកខាងឆ្វេងដៃរបស់ខ្ញុំនេះទេហើយសួរថាយើងប្រើបានអត់ម៉ាស៊ីនពីរហ្នឹងបាទយើងអាចប្រើក្នុងការផ្ដល់សេវាកម្មហ្នឹងលើការជំរុញបានដូចគ្នាក៏ប៉ុន្តែគ្រាន់តែថាប្រសិទ្ធភាពនិងគុណភាពគឺពិតជាមិនដូចគ្នាទេទៅលើត្រង់ចំណុចនេះបាទបាទសរុបជារួមមកទៅលើម៉ាស៊ីនទាំងពីរនេះបាទយើងអាចប្រើប្រាស់ក្នុងការផ្ដល់សេវាកម្មជំនួសរោមបាទបានដូចគ្នាក៏ប៉ុន្តែទៅលើម៉ាស៊ីនមួយនេះនៅពេលដែលយើងម៉ាស៊ីននៅផ្នែកខាងឆ្វេងដៃរបស់ខ្ញុំមួយនេះនៅពេលដែលយើងប្រើប្រាស់ក្នុងការផ្ដល់សេវាកម្មជំនួសរោមបាទវាមានប្រសិទ្ធភាពវាមានគុណភាពមានលក្ខណៈការទទួលស្គាល់ជាលក្ខណៈអន្តរជាតិច្រើនជាងម៉ាស៊ីនផ្នែកខាងស្ដាំដៃរបស់ខ្ញុំមួយនេះបាទអញ្ចឹងហើយទៅធ្វើឲ្យម៉ាស៊ីនទៅលើបច្ចេកវិទ្យាដែលយកដូចគ្នាក៏ប៉ុន្តែវាមានតម្លៃខុសគ្នាបាទបាទអញ្ចឹងចំពោះលោកគ្រូអ្នកគ្រូដែលមានបំណងបាទចង់ប្រើប្រាស់ម៉ាស៊ីនក្នុងការផ្ដល់សេវាកម្មជំនួសរោមបាទលោកគ្រូអ្នកគ្រូអាចធ្វើការពិចារណាថាតើលោកគ្រូអ្នកគ្រូអាចមាន budget កម្រិតណាបាទគួរតែជ្រើសរើសប្រភេទម៉ាស៊ីនមួយណាយកទៅប្រើប្រាស់បាទទៅតាមតម្រូវការជាក់ស្ដែងលើសពីនេះទៅទៀតខ្ញុំសូមណែនាំឲ្យលោកគ្រូអ្នកគ្រូបាទដែលមានបំណងចង់ទទួលបានម៉ាស៊ីនយកទៅប្រើប្រាស់បាទលោកគ្រូអ្នកគ្រូគួរតែមកទទួលបាទការប្រឹក្សាយោបល់ពីអ្នកជំនាញមុននឹងយើងយកទៅប្រើប្រាស់បាទទៅតាមតម្រូវការរបស់យើងទៅតាមលទ្ធភាពរបស់យើងជាក់ស្ដែងអញ្ចឹងណាបាទកុំឲ្យពេលខ្លះយើងប្រើកញ្ចប់ថវិកាច្រើនពេកលើសពីតម្រូវការរបស់យើងធ្វើឲ្យការទទួលបាននូវផលចំណេញត្រឡប់មកវិញគឺមានលក្ខណៈយឺតអញ្ចឹងណាបាទអញ្ចឹងចំពោះលោកគ្រូអ្នកគ្រូដែលមានបំណងចង់យកប្រភេទម៉ាស៊ីនជំនួសរោមបាទខ្ញុំសូមណែនាំម្ដងហើយម្ដងទៀតថាគួរតែមកទទួលការប្រឹក្សាយោបល់ពីអ្នកជំនាញជាមុនសិនបាទហើយលោកគ្រូអ្នកគ្រូអាចត្រឡប់ទៅវិញហើយធ្វើការពិចារណាមុននឹងសម្រេចចិត្តបានច្បាស់លាស់ជាងតែលោកគ្រូអ្នកគ្រូមិនទាន់បានទទួលបានការប្រឹក្សាយោបល់បាទសូមអរគុណ។